នោះមកជូនដែរលីយ៉ងបរិសុទ្ធជីវិតស្រស់ថ្លាខាណាសូនអស់បញ្ហាស្បែកនីអូទីកាបាំឈឺជុករយសាច់ដុំដឹកដល់នីអូទីកាបាំព្រីមដបុហ្វូមលាងមុខចម្រាញ់ពីធម្មជាតិថ្មីម៉ាម៉ាតំយ៉ំទឹកខាប់ឈ្ងុយឆ្ងាញ់ជាងមុនត្រូវតែភ្លួបើសិនជានិយាយពីដំណើរវិវត្តរបស់ព្រះពុទ្ធសាសនាដែលបន្តគោរពប្រតិបត្តិរហូតមកដល់ពេលបច្ចុប្បន្ននេះគឺអាចរៀបចំទៅតាមដំណាក់កាលនៃសម័យកាលនីមួយនីមួយបានប្រទេសកម្ពុជាបានទទួលព្រះពុទ្ធសាសនានិកាយថេរវាទពីប្រទេសឥណ្ឌាចាប់តាំងពីពុទ្ធសតវត្សទី7ដល់ទី8ក្រោយមកសាសនាហិណ្ឌូសេវនិកាយបានផ្សព្វផ្សាយបញ្ជ្រាបចូលជាមួយប្រព័ន្ធគ្រប់គ្រងធ្វើឲ្យព្រះពុទ្ធសាសនានិងព្រហ្មញ្ញសាសនាមានការរីកចម្រើនទន្ទឹមគ្នារហូតមកសម័យកាលដំបូងដែលនឹងត្រូវយកមកនិយាយនោះគឺការទទួលបានឥទ្ធិពលពីព្រះពុទ្ធសាសនានៅសម័យអាណាចក្រភ្នំឬអាណាចក្រភ្នំតាមរយៈឈ្មោះរកស៊ីដែលបានចោះទូកចោះសំពើមកកាន់ទឹកដីនេះកាលពីអតីតការសិក្សាស្រាវជ្រាវតកតងនឹងដំណើរព្រះពុទ្ធសាសនាក្នុងប្រទេសកម្ពុជារកឃើញថាអាណាចក្របុរាណសម័យហ្វូណនអំឡុងពុទ្ធសករាជ600ដល់1000នោះមានការគោរពកាន់ព្រះពុទ្ធសាសនាព្រោះព្រះបាទអសោកមហារាជនៃនគរមេកធៈទ្រង់បានបញ្ជូនសាមណទូតគឺព្រះសោណថេរៈនិងឧត្តរថេរៈមកផ្សព្វផ្សាយព្រះពុទ្ធសាសនានៅក្នុងដែនដីដែលគេហៅថាសវណ្ណភូមិឬអាស៊ីអាគ្នេយ៍បច្ចុប្បន្ននេះដែលអ្នកស្រុកតែងតែមានជំនឿលើអរុកអរិយអ្នកតាខ្មោចព្រាយបិសាចលើកលែងតែមនុស្សវណ្ណៈខ្ពស់និងព្រះរាជវង្សដែលគោរពប្រតិបត្តិតាមព្រហ្មញ្ញសាសនានិកាយព្រះសេវៈប៉ុណ្ណោះប៉ុន្តែក្រោយមកក៏បានងាកមកគោរពជឿជាក់លើព្រះពុទ្ធសាសនាវិញតាមរយៈឯកសារចិនដែលបានកត់ត្រាទុកថាព្រះមហាក្សត្រសម័យហ្វូណនព្រះនាមកៅឌិញ្ញៈជ័យវរ្ម័នក្នុងអំឡុងពុទ្ធសករាជ1100បានផ្លាស់ប្ដូរពីការគោរពព្រហ្មញ្ញសាសនាមកគោរពព្រះពុទ្ធសាសនាវិញហើយក្រោយមកនៅក្នុងរជ្ជកាលព្រះបាទរុទ្រវរ្ម័នអំឡុងពុទ្ធសករាជ1057ជាស្ដេចចុងក្រោយដែលប្រកាសព្រះនាមក្នុងសម័យអាណាចក្រហ្វូណនទ្រង់មានព្រះរាជសទ្ធាប្រកាសបាយព្រះកាយជាឧបាសកទ្រង់មានព្រះកេសធាតុមួយសរសៃតម្កល់ទុកសម្រាប់គោរពបូជាព្រះពុទ្ធសាសនានៅសម័យនោះអ្នកប្រាជ្ញបានសន្និដ្ឋានថាជាព្រះពុទ្ធសាសនាបែបថេរវាទព្រោះសិលាចារឹកមានខ្លឹមសារតាមបែបថេរវាទក្រោយពីសម័យអាណាចក្រភ្នំត្រូវបានបញ្ចប់ក៏បានចូលមកដល់សម័យអាណាចក្រចេនឡាគឺព្រះពុទ្ធសាសនាមានការគោរពប្រតិបត្តិតិចតួចប៉ុណ្ណោះព្រោះនៅសម័យនោះព្រហ្មញ្ញសាសនាមានវិសាលភាពខ្លាំងក្លាបំផុតស
ម័យអាណាចក្រចេនឡាក្នុងអំឡុងពុទ្ធសករាជ1100ដល់1345ព្រះបាទភរិវរវរ្ម័នបឋមក្សត្រនៅសម័យចេនឡាបានគោរពព្រហ្មញ្ញសាសនានិកាយព្រះសិវៈដោយទ្រង់បានកសាងប្រាសាទឧទ្ទិសថ្វាយដល់ព្រះសិវៈភត្រេស្វរៈនិងតម្កល់សិវលិង្គមួយអង្គផងដែរក្រោយមកក៏មានព្រះមហាក្សត្រអង្គទី2ទី3បានព្យាយាមពង្រឹងអំណាចពង្រីកទឹកដីនិងបំផ្លិចបំផ្លាញព្រះពុទ្ធសាសនាស្ទើរតែបាត់បង់រលីងសូន្យរហូតដល់រជ្ជកាលព្រះបាទជ័យវរ្ម័នទី1អំឡុងពុទ្ធសករាជ1200ទ្រង់បានងាកត្រឡប់មកគោរពព្រះពុទ្ធសាសនាវិញទ្រង់បានចេញព្រះរាជបញ្ជាឲ្យកសាងនិងថែរក្សាវត្តអារាមឲ្យគង់វង្សល្អតទៅមុខទៀតបើតាមភស្តុតាងសិលាចារឹកនៅវត្តមួយជិតទីក្រុងវ្យាធបុរៈបានបញ្ជាក់ថាព្រះពុទ្ធសាសនាមានភាពរីកចម្រើនរុងរឿងខ្លាំងព្រោះក្សត្រពីរអង្គបងប្អូនគឺរតនពិហុនិងរតនសង្ហៈទ្រង់បានសាងព្រះភ្នូហើយក៏មានភស្តុតាងរបស់ព្រះសង្ឃចិនគឺព្រះដាជគុណអ៊ីជីងដែលនិមន្តទៅប្រទេសឥណ្ឌាឆ្លងកាត់តាមសមុទ្របានកត់ត្រាទុកថានៅសម័យអាណាចក្រចេនឡាព្រះពុទ្ធសាសនារីកចម្រើនខ្លាំងមានវត្តអារាមគ្រប់ទីកន្លែងមានទាំងទីកន្លែងស័ក្តិសិទ្ធិរបស់ព្រហ្មញ្ញសាសនានៅក្បែរវត្តព្រះពុទ្ធសាសនាផងដែរសាសនាទាំងពីរនៅរួមជាមួយគ្នាដោយភាពស្ងប់សុខហើយមនុស្សទូទៅគឺនិយមនាំគ្នាចូលសាងភ្នួរក្នុងព្រះពុទ្ធសាសនាសូម្បីតែអ្នកមានឋានៈខ្ពង់ខ្ពស់ក៏អញ្ចឹងដែរក្រោយមកមិនយូរប៉ុន្មានអាណាចក្រចេនឡាក៏ត្រូវបានបែងចែកចេញជា2គឺចេនឡាដីគោកដែលសម្បូរភ្នំនិងជ្រលងភ្នំនិងចេនឡាទឹកលិចដែលសម្បូរទៅដោយបឹងនិងមានឆ្នេរសមុទ្រការបែកបាក់ផ្ទៃក្នុងរវាងចេនឡាទាំងពីរជាការបើកឱកាសឲ្យអាណាចក្រជ្វាក្នុងសម័យរាជវង្សសៃឡែនត្រាដឹកនាំកងទ័ពចូលឈ្លានពានហើយបានគៀយកប្រជាជនមន្ត្រីនិងរាជវង្សទៅកាន់ប្រទេសជ្វាអស់ចូលមកដល់រជ្ជកាលព្រះបាទជ័យវរ្ម័នទី2អំឡុងពុទ្ធសករាជ1345ព្រះអង្គបានរំដោះប្រទេសជាតិពីពួកជ្វាវិញព្រមទាំងបានកសាងប្រទេសឲ្យមានភាពរីកចម្រើនខ្លាំងព្រះអង្គគោរពព្រហ្មញ្ញសាសនាលទ្ធិព្រះវិស្ណុទ្រង់បានបង្ហាញភាពអច្ឆរិយៈនៃលទ្ធិទេវរាជក្នុងគោលការណ៍នៃមាគ៌ាដឹកនាំរបស់ទ្រង់ហើយត្រូវបានព្រាហ្មណ៍នាម៉ឺនសពមុខមន្ត្រីយកទៅចងក្រងនិងអនុវត្តបន្តរហូតមកដល់ចំនួនក្រោយៗទៀតចូលមកដល់សម័យអង្គរការគោរពព្រះពុទ្ធសាសនានៅសម័យនោះយើងត្រូវបានបែងចែកចេញជាពីរដំណាក់កាលគឺសម័យដើមអង្គរនិងចុងសម័យអង្គរដោយព្រះពុទ្ធសាសនានៅសម័យនោះមានការរីកចម្រើនខ្លាំងបំផុតតាមរយៈព្រះមហាក្សត្រដែលទ្រង់មានជំនឿយ៉ាងមុតមាំនៅក្នុងព្រះពុទ្ធសាសនាគឺព្រះបាទជ័យវរ្ម័នទី7
ម័យចក្រភពអង្គរជាសម័យដែលវប្បធម៌អរិយធម៌ខ្មែរចម្រើនរុងរឿងខ្លាំងបំផុតមានសិល្បៈនិងស្ថាបត្យកម្មល្អលេចធ្លោផ្នែកសាសនារកឃើញថាព្រះពុទ្ធសាសនានិកាយមហាយានមានភាពរីកចម្រើនខ្លាំងទន្ទឹមនឹងព្រហ្មញ្ញសាសនាចំណែកឯព្រះពុទ្ធសាសនានិកាយថេរវាទមានការគោរពពីសំណាក់ប្រជារាស្ត្រទូទៅប៉ុណ្ណោះរីឯមនុស្សវណ្ណៈខ្ពស់ឬព្រះរាជវង្សមានការគោរពព្រះពុទ្ធសាសនានិកាយមហាយាននិងគោរពលទ្ធិព្រាហ្មណ៍នៅសម័យនោះទំនៀមទម្លាប់នៃការគោរពសាសនាគឺមានលក្ខណៈខុសគ្នាម្នាក់ម្យ៉ាងរវាងព្រះរាជានិងបុរោហិតពោលគឺបើព្រះរាជាគោរពព្រះពុទ្ធសាសនាបុរោហិតនឹងគោរពព្រហ្មញ្ញសាសនាតែបើព្រះរាជាគោរពព្រហ្មញ្ញសាសនាបុរោហិតនឹងគោរពព្រះពុទ្ធសាសនាដោយប្រកាន់ខ្ជាប់នៅទំនៀមទម្លាប់ប្រពៃណីតតគ្នារាប់រយឆ្នាំនៅក្នុងរជ្ជកាលព្រះបាទជ័យវរ្ម័នទី7ចាប់តាំងពីពុទ្ធសករាជ1724ត្រង់មានព្រះកិត្តិនាមល្បីល្បាញបំផុតក្នុងប្រវត្តិសាស្ត្រខ្មែរត្រង់ទំនុកបំរុងព្រះពុទ្ធសាសនាឲ្យមានការរីកចម្រើនខ្លាំងបំផុតត្រង់បានបញ្ជាឲ្យគេសាងសង់វត្តអារាមជាច្រើនព្រះអង្គត្រង់យកព្រះទ័យទុកដាក់ចំពោះកិច្ចការព្រះពុទ្ធសាសនាខ្លាំងជាទីបំផុតត្រង់បានសាងប្រាសាទនិងព្រះពុទ្ធបដិមាជាច្រើនត្រង់បានក៏សាងប្រាសាទតាព្រហ្មជាពុទ្ធសាកលវិទ្យាល័យដែលមានព្រះមហាថេរៈសាស្ត្រាចារ្យធំចំនួន18អង្គនិងសាស្ត្រាចារ្យបន្តទៀតចំនួន2740អង្គជាអ្នកបង្ហាត់បង្រៀននៅចំណេះវិជ្ជាផ្សេងៗព្រះបាទជ័យវរ្ម័នទី7ទ្រង់បានបញ្ជូនព្រះរាជបុត្រទៅសិក្សាព្រះពុទ្ធសាសនានៅប្រទេសស្រីលង្កានិងសាងព្រះផ្នួសនៅវត្តមហាវិហារនៅចុងសម័យអង្គរព្រហ្មញ្ញសាសនានិងព្រះពុទ្ធសាសនានិកាយមហាយានបានថមថយឥទ្ធិពលតែព្រះពុទ្ធសាសនានិកាយថេរវាទត្រឡប់ជារីកចម្រើនរុងរឿងនិងមានមនុស្សគោរពគ្រប់ស្រទាប់វណ្ណៈទាំងរាជមន្ត្រីនិងព្រះមហាក្សត្រសម័យអង្គរមានការប្រែប្រួលនិងបានឆ្លងកាត់នៅហេតុការណ៍ជាច្រើនដែលធ្វើឲ្យព្រះពុទ្ធសាសនាស្ទើរតែធ្លាក់ចុះដល់ចំណុចសូន្យតែក៏បានចាប់ផ្ដើមរីកចម្រើនឡើងវិញនិងចាក់ឫសយ៉ាងមុតមមព្រោះតែមានកម្លាំងសទ្ធារបស់ប្រជាពុទ្ធបរិស័ទទាំងអស់គ្នាផងដែរ